ជំរឿននៃការថែទាំរថយន្តបែបម្ចាស់វៃឆ្លាតទម្លាប់នៃការប្រើប្រាស់រថយន្តមានច្រើនប្រភេទប្រែប្រួលទៅតាមទម្លាប់និងចំណេះដឹងនៃម្ចាស់រថយន្តនីមួយៗតើម្ចាស់រថយន្តវៃឆ្លាតត្រូវស្វែងយល់ពីអ្វីខ្លះដើម្បីទទួលបានផលចំណេញកាន់តែច្រើនក្នុងការប្រើប្រាស់រថយន្តរបស់ពួកគាត់ 1. ការថែទាំត្រឹមត្រូវតាមពេលវេលានិងភាពចាំបាច់អាយុកាលនិងវិធីសាស្ត្រនៃការថែទាំគ្រឿងបន្លាស់មានច្រើនសន្តានគ្រឿងបន្លាស់ខ្លះក៏អាចប្រើបានរហូតតែខ្លះទៀតក៏ត្រូវផ្លាស់ប្ដូរតាមការកំណត់និងកម្រិតនៃការប្រើប្រាស់ផ្ទាល់តែម្ដងហើយខាងក្រោមនេះគឺជាគ្រឿងបន្លាស់មួយចំនួនដែលគួរប្ដូរឬថែទាំឲ្យបានញឹកញាប់ប្រេងម៉ាស៊ីនតម្រងប្រេងម៉ាស៊ីនតម្រងម៉ាស៊ីនត្រជាក់ស្បែកហ្វ្រាំងប្រេងហ្វ្រាំងព្រមទាំងប្រេងប៉ុងជាដើមដែលតម្រូវឲ្យយើងផ្លាស់ប្ដូរលាងសម្អាតឬពិនិត្យមើលជាប្រចាំដើម្បីរក្សាដំណើរការនៃម៉ាស៊ីនរថយន្តក៏ដូចជាផាសុខភាពចំពោះអ្នកធ្វើដំណើរ 2. ជ្រើសរើសផលិតផលសុទ្ធដែលណែនាំពីរោងចក្រជាទូទៅគ្រឿងបន្លាស់នៃរថយន្តគឺយើងមិនអាចពិនិត្យថាពិតប្រាកដឬคล้ายៗដោយការមើលនៅភ្នែកទទេឬតម្លៃថ្លៃឬថោកនោះទេឧទាហរណ៍ប្រេងម៉ាស៊ីនជាទូទៅយើងមិនអាចមើលដឹងថាប្រេងនោះគួរប្រើជាមួយឡានរបស់យើងឬយ៉ាងណានោះទេបន្ទាប់ពីបដូរភ្លាមក៏យើងពិបាកនឹងដឹងដែរថាវាដំណើរការយ៉ាងដូចម្តេចនៅក្នុងម៉ាស៊ីនរហូតដល់ទៅ 4 ទៅ 5 ខែឬ1ឆ្នាំក្រោយមកទើបយើងដឹងហើយពេលខ្លះអាចនឹងយឺតពេកព្រោះគ្រឿងបង្គុំនៃរថយន្តអាចនឹងមានបញ្ហារួចបាត់ទៅហើយ 3. ស្វែងរកអ្នកជំនាញពិតប្រាកដបើទោះបីជាយើងបាននាំយករថយន្តទៅថែទាំបានទៀងទាត់ជ្រើសរើសតែគ្រឿងបន្លាស់ថ្លៃៗក៏ដោយតែបើអ្នកបច្ចេកទេសឬជាងជួសជុលពុំមានជំនាញច្បាស់លាស់នោះរថយន្តនៅតែបន្តមានបញ្ហាឬការជួសជុលអាចនឹងចំណាយពេលយូរនិងថវិកាទ្វេដងក៏មានដែរ